បើសិនជាយើងបានមកយើងបានដឹងទេថាប្រជាជននៅតាមតំបន់នីមួយៗគាត់មានមុខរបរផ្សេងផ្សេងហើយប្លែកៗពីគ្នាទៀតហ្នឹងហើយហើយថ្ងៃនេះក៏ដូចជាចាប់ទងជាមេរៀនរបស់យើងដែលយើងមកហ្នឹងគឺយើងបានយល់ដឹងច្រើនហើយនៅពេលណាមួយដែលយើងមានឱកាសគឺយើងអាចយកមេរៀនទាំងអស់ហ្នឹងក៏អបត់លើដីរបស់យើងប៉ុន្តែបើសិនជាយើងខ្ជិលក៏មិនដឹងធ្វើម៉េចដែរសំខាន់គឺត្រូវមានភាពសាក្នុងខ្លួនហ្នឹងហើយឥឡូវយើងចប់ពីនឹងយើងទៅសិក្សាមេរៀនតាក់ទងមួយមុខរបរក៏ដូចជាការចិញ្ចឹមសត្វនៅណាទៀតទៅអូនិយាយពីការចិញ្ចឹមសត្វនៅមុខរបរវិញហ្នឹងមុខរបរมันចេះខ្វះឯងឲ្យតែយើងអាសាហើយនៅទីនេះអញនិយាយបានថាជាកសិដ្ឋានដាំបន្លែ hydroponic ដល់ធំហើយក៏ដំបងគេដែរហើយមិនតែប៉ុណ្្នឹងគឺដាំបន្លែបានលោទៅរាប់រយប្រភេទហ៎នោះដល់ខាងមុខចូលទៅទៀតណាតែនៅឯងក៏ដាំបន្លែ hydroponic ខ្ញុំក៏ដាំបន្លែ hydroponic តែលក្ខណៈកសិកម្មរបស់យើងគឺខ្នាតតូចតូចទេប៉ុន្តែថ្ងៃនៅទីនេះវិញគឺធំតែម្ដងហើយមានបន្លែដល់ទៅរាប់រយមុខហ្នឹងហើយរសារមើលទៅដូចធំដល់នេះហ្នឹងប្រហែលហិចតែណោះអូយធំរ៉េណូអញ្ចឹងបាទខ្ញុំនាំរ៉េណូឯងមកដើម្បីយើងមកសិក្សាគឺយើងយល់ដឹងហើយយើងចង់ថាយើងចង់រីកកសិកម្មរបស់យើងយើងមើលតាមហ្នឹងទៅណាអញ្ចឹងយើងអាចយល់ដឹងច្រើនហើយនោះអានោះតោះចូលហ្នឹងខ្ញុំចូលណែហើយត្រូវខ្លួននេះឃើញហ្នឹងដាំលើដីដូចជាយើងដែរសោះហ្នឹងថាប្រមាឆ្ងល់ព្រោះថាលើកនេះយើងមកសិក្សាឯងមកជួនបន្លែមួយនេះហ្នឹងគឺដាំដុះនៅលើដីដូចតែយើងអញ្ចឹងហើយប្រភេទតសក់នេះគឺជាតសក់ជប៉ុនមានបន្លែលើទីផ្សារខ្លាំងណាអូតសក់ជប៉ុនហ្នឹងមើលទៅធំធំដល់ដល់សារយ៉ាប់ពេលប៉ុន្មានខែហ្នឹងដាំដុះវាអូមួយខែកន្លះហើយរយៈពេលមួយខែកន្លះគឺយ៉ាប់ប្រមូលផលបានហើយអូធំធំដល់សារនេះឥឡូវដល់នោះណាកាន់ឆាប់តិចខ្ញុំរោមើលតសក់ណាល្មមបេះឲ្យរេណូឯងភ្លក់អូនេះហើយតសក់ដែលយើងអាចប្រមូលផលបានគឺនេះប៉ុណ្្នាហើយបើគិតបើយើងខ្លឹងគីឡូមួយប្រហែល3ខាំណាលក់យ៉ាងហ្នឹងឆ្ងាញ់ដែរជើងជាតិអែមផ្អែមហ្នឹងហ្នឹងបើយើងបានធ្វើជាមលក់ហ្នឹងកាន់តែឆ្ងាញ់គេឃើញធ្វើដបខ្ពស់ខ្ពស់ដែរតែដាំបន្លែនៅលើដីដូចតែយើងហ្នឹងស្មានដាំហៃត្រូពនិកអត់ទេដល់សារតែចែនៅទីនេះគឺមានអាកាសធាតុល្អហើយណាមួយដីក៏មានជីវជាតិអញ្ចឹងគេសាក់លបងដាំលើដីបាទឃើញតែបន្លែតែគេដាំតែលបងនៅដីនេះល្អណាស់រ៉េណូហើយហាយដ្រូផ្នែកខាងណោតែបន្លែទីនេះមើលទៅដូចធំធំដល់ដសាដសាតែកសិកម្មនៅហ្នឹងគឺត្រជាក់អញ្ចឹងរាល់បន្លែដាំដុះគឺល្អល្អខ្លាំងណាស់មិនថាស្ពៃមិនថាស្អីទេគឺល្អទាំងអស់សម្ីទៅសក់ក៏ធំនៅនេះហ្នឹងហើយដាំដុះនៅដីប៉ុណ្ណឹងហើយបើហាយដ្រូផ្នែកល្អជាងនឹងទៀតព្រោះដសាវាដាំលើអាកាសហើយជាមួយនឹងអាកាសធាតុល្អជាងទៀតទៅបន្លែធីគូល្អល្អហ្នឹងណាមើលតែមានសុខភាពល្អណាស់នៅទីនេះហ្នឹងហើយហើយស្ពៃនេះគឺស្ពៃបកូនេះតែប៉
ខ្ញុំថតតែឃើញពេញប៉ោះរៀងទៀតទៀតតែខាងនេះខ្ពស់ខ្ពស់ខ្ញុំទៀតពេញប៉ោះនេះមើលទៅរៀងស្កាដល់តែប្រហែលជាគេបេះហើយខ្លះនេះពេញប៉ោះនេះប្រហែលជាបេះដល់តែមើលមើលខ្ពស់ប៉ិនប៉ិននិយាយទៅបាច់អោតនេះគាត់ឈរមកបេះបានហ្មងនេះល្អល្អអូពេញប៉ោះនេះមកឲ្យខ្ពស់ឯងដល់តែមកគេដាំតាមចែកទេសល្អអញ្ចឹងមើលឡើងស្កាហ្មងផ្លែឡើងច្រើនអានេះពូជសពូជក្រហមអូនិយាយទៅវាមាន2ប្រភេទរ៉េណូវាមានពូជក្រហមពូជសប៉ុន្តែអានេះបើស្ិនតែយើងទុកតិចទៀតវាអាចនឹងក្រហមហីនោះឃើញខាងក្រោយនោះនឹងក្រហមហ្នឹងហើយហ្នឹងទុំហីហ្នឹងទុំតែបើស្ិនតែគេចង់ប្រមូលផលគេយកបែបនេះរៀងពណ៌បែបនេះគេបេះហើយនេះហ่าបើស្ិនតែអ្នកគេអត់ដឹងគេចូលមកលេងសួនបន្លែគេឃើញថងលឿងលឿងនេះគេអត់ដឹងថាស្អីហ្នឹងតែប៉ិតគឺជាថងស្អិតចាប់ស្អិតសោះហ่าបើអញនិយាយបានថាជាអន្តៈអន្តៈចាប់សត្វល្អិតដូចរ៉េណូឯងសិចក្នុង YouTube ដាក់ក្នុងសួនបន្លែរ៉េណូឯងដែរហ៎ថាដោយសារបើយើងអត់បានប្រើថ្នាំពុលថាធម្មជាតិដើម្បីសម្រាប់សត្វល្អិតទេយ៉ាងណាយើងមានថង់នឹងដែរដើម្បីចាប់សត្វល្អិតទៅក៏បើវានេះមកយីយីដំណាំរបស់យើងហើយមើលទៅពីប៉ោះមកហៅថាមកដើមវាផ្លែច្រើនមកឆ្ងល់ទៅពេលគេប្រមូលផលម្ដងម្ដងម៉ាងគីឡូណាបើតាមគេប្រាប់ខ្ញុំគេថាប្រមូលមកដើមពី3គីឡូទៅ5គីឡូអូបានច្រើនណាអាចុះមកដើមធំៗរ៉េណូមកផ្លែរសានេះឡងស្កាឲ្យធំធំដូចផ្លែប៉មហ្នឹងទីនេះរោងដំណាំធំហ្នឹងរសាអើយអញ្ចឹងដឹងថាមានដំណាំប្រមាណប្រភេទហ្នឹងអូមានច្រើនណាស់ហើយខ្ញុំក៏អបកតដែរតែយើងជួបជាមួយនឹងបងបងដែរគាត់អ្នកថែនៅហ្នឹងអញ្ចឹងមិនដឹងហើយរ៉ាណូខ្ញុំសួរមើលនេះអានេះដើមនេះគេដើមនេះគាត់មើលមកផ្លែក៏ដឹងដែរផ្ទីខោអីវិញទីទៀតមើលបើសិនមិនទីទេគឺថាជីរ៉េណូជីណាអញ្ចឹងដឹងអីគេអត់អីគេតឡងប្រាំងតឡងប្រាំងហ្នឹងហើយរកសាចប់ហ្មងខ្ញុំចូលចិត្តតឡងប្រាំងមែនទែនណែឥឡូវខ្ញុំគូតាដែរដឹងថាដើមវាអញ្ចឹងសោះហ្នឹងនេះមើលយីមើលយងយោមើលអេមកអោះណែហើយនេះមិនតឡងប្រាំងបេះស្អាតឯងធ្លាប់តែញ៉ាំតឡងប្រាំងប៉ុន្តែអត់ដែរឃើញកន្លែងគេដាំលើលើកទី1ឯងបានឃើញរសាហ្នឹងហើយខ្ញុំក៏ដែរឃើញដែរប៉ុន្តែអ្វីតាមខ្ញុំដឹងប្រហែលជាគេកំពុងតែថាលបងដាំដែរហ្នឹងខ្ញុំចង់មានបទពិសោធន៍ក្នុងការដាំតឡងប្រាំងដូចគាត់អញ្ចឹងទៅរៀនទៅញៀវសួរបងបាទសួរបាទហ្នឹងហើយដើមមកលេងសួនបន្លែមិញហ្នឹងឃើញតែបន្លែល្អល្អមែនតែនតែប្រសក់ខាងស្ពៃក្តោបហើយនឹងស្ពៃបកគោហើយមានច្រើនប្រភេទណាហើយនៅក្នុងសួនបន្លែហ្នឹងមានប្រមាណប្រភេទដែរបងស្ពៃអីហ្នឹងប្រភេទបន្លែដែលដាំលើដីនេះមានជាង20ប្រភេទអូប្រភេទហ្នឹងបាទមានអីខ្លះហ៎បងមានតាំងពីពេញប៉ោះស្ពៃបកគោស្ពៃក្តោបពពុះស្ដាយបរាំងសក់ជប៉ុនទេក្លោកមានការ៉ុតមានដលងបរាំងទៀតហើយមានពពុះហៅលពៅបរាំងដែលអង់គ្លេសគេហៅស៊ូស៊ីនីអូលពៅបរាំងបាទអូក៏ទៅណោផ្លាយផ្លាយទៀតដែរហ្នឹងឯងហើយជាផ្សេងចារំដលងបរាំងហ្នឹងឯងឥឡូវឃើញឃើញមានថាច្រើនមុខហើយភិកច្រើនទៅតល្អល្អទាំងអស់ហើយការថែទាំមិនខ្លះដែរបងការថែទាំទី1យើងជើជ្រើសពូជទី2រៀបចំដីចាទី3យើងធ្វើការថែទាំវាតាក់តែងម៉េចហ្នឹងហើយតាក់តែងស្លឹកវាចាហើយពាក់បូកជាមួយនឹងការសោយសពយើងសោយយើងត្រូវសោយសពប្រហែលមួយថ្ងៃ3ពេលអញ្ចឹងទៅពេលណាពេលព្រឹកពេលថ្ងៃពេលល្ងាចអញ្ចឹងទៅហើយចុងក្រោយគឺការប្រមូលផលតន់ការប្រមូលផលហ្នឹងហើយយើងប្រមូលផលរបៀបម៉េចកាត់ដូចពពុះសសក់យើងកាត់តងវា
បាទហ្នឹងហើយកាលណាយើងកត្រាក់តោងអីទៅវាអាចមានរបួសឲ្យតោងនេះចាចឹងវាអាចខូចសក់យើងចាចាហ្នឹងហើយយើងមិនមែនយើងមិនចាប់បាក់បែកយល់អត់ចាប់ទាញចាប់ទាញអញ្ចឹងនេះខូចដើមហ៎បាទបាទបាទអូអញ្ចឹងសក់មិញត្រូវមានកបិតកាក់កត្រៃកាត់បាទពេលមិញបេះឲ្យរ៉េណូភ្លក់កត្រាក់យកកត្រាក់យកហោះហើយអញ្ចឹងហ៎ហើយកាត់អញ្ចឹងពេលយើងកាត់ទៅវាអាចមានរបួសកន្លែងតោងមុខតោងវានេះហ្នឹងហើយហ្នឹងហើយយើងអាចខូចហើយប្រភេទបន្លែស្លឹកវិញគឺយើងដកថ្នមថ្នមមកមានទេបងបាទបាទយើងដកថ្នមថ្នមហើយពេលដកហើយយើងកាត់គល់កាត់បាទបាទហើយបានយើងយកទៅដល់កន្លែងក្នុងខាងវិខ្ចប់គេហើយចុះបងសម្រាប់ការថែទាំសត្វល្អិតហ្នឹងមិនទេបងការថែទាំសត្វល្អិតទីមួយយើងដាក់គេហៅថាតាក់ពណ៌តាក់ពណ៌ពណ៌លឿងលឿងដូចនៅខាងនោះមានបាទដើម្បីចាត់ប្រភេទមេអំបៅមេអំបៅហ្នឹងទីពីរយើងប្រើថ្នាំធម្មជាតិថាថ្នាំយើងលេងខ្លួនឯងយើងលេងខ្លួនឯងចឹងយើងមានដោពេជ្រមានក្ដួចហ្នឹងហើយមានបាទបាទហ្នឹងហើយចាខ្ទឹមអីហ្នឹងយើងបាញ់ចាំពីវានៅតែតូចចឹងគ្រឿងហើជូហាំងអីហ្នឹងបាទបាទតាមធម្មជាតិបាទយើងលេងហ្នឹងយើងលេងខ្លួនឯងយើងអត់យកតែមកពីណាចាព្រោះថាគេយើងត្រូវការបានបន្លែធម្មជាតិបន្លែស្រីរៀងចឹងទៅគេត្រូវទៅប្រើរបស់ធម្មជាតិបាទបាទអូអរគុណណាស់បងថ្ងៃនេះបានណែនាំច្រើនមែនទេហើយខ្ញុំក៏បានយល់ដឹងអំពីការងារដាំដុះបានច្រើនដែរហើយរ៉េណូមានចាំអត់ធ្វើគ្រឿងថ្នាំដែលយើងបាញ់សត្វល្អិតហ៎គ្រឿងធម្មជាតិថ្នាំធម្មជាតិដែលយើងផលិតហ៎គឺត្រូវមានគ្រឿងហិលហាងហើយនឹងវិញទៅវិញហ្នឹងហើយយើងផ្សំខ្លួនឯងហ្នឹងទេអីហ្នឹងបដោពេជ្រអីហ្នឹងបដោពេជ្របងយើងហ្នឹងអស់គ្រឿងរបស់ហាងហិលហើយល្វីងនឹងដល់ត្រូវហ្មងអញ្ចឹងខ្ញុំអរគុណបងអាយមែនតើព្រោះគិតថានាំរ៉េណូទៅមើលកន្លែងផ្សេងផ្សេងទៀតបាទបាទចាអរគុណណាស់បងតែសិនហ្នឹងចាំទៅម្លាយខាងនេះវិញណាជីតំណាំឲ្យគេរ៉េណូរក្សាអញ្ចឹងក៏សួរខ្ញុំដែរជីបនសុយហ្នឹងតែខិតមើលជីបនសុយហើយជីបនសុយអត់មានក្លិនអត់មានអីចឹងហើយចង់ដឹងអីអត់ការ៉ុតនេះឃើញមើមវាអត់ដឹងថាការ៉ុតតាយ៉ានេះដល់ឃើញអញ្ចឹងមិនដឹងថាការ៉ុតរក្សាហ្នឹងហើយដូចទីមួយនេះដែលបានឃើញសួនដំណាំដែលគេដាំការ៉ុតជាមួយនឹងដំឡូងប្រាំងត្រូវហើយរ៉េណូឯងច្រឡំរហូតទៅដលងប្រាំងច្រឡំអីគេជីអីឥឡូវមកដល់នេះច្រឡំជីវ៉ាន់សុយទៀតចុះប្រាប់ឯងតើមើលលើកទី1ហ៎ក្រត់នេះឆ្ងាញ់ណាស់រ៉េណូយើងយកធ្វើជាម្ហូបក៏បានយើងយកធ្វើជាភេសជ្ជៈក៏បានយើងគៀបវាយកទឹកហ៎ធ្វើទឹកក្រត់ញ៉ាំទៅល្អជំនួយភ្នែកជំនួយសុខភាព